ទស្សនាតាមប្រួនគូនេះដែរជាទីឯកណាប្រធានទឹកទី1ខាងសេនទៅសោះបងគូនរហោរៀងតាមកោគូវារីសុភ័ក្រហើយមកថ្ងៃស្នាមប្រសិទ្ធិរបស់ចតុរិយាមួយទៀតលោកអាវែងឯងរបស់សេនទៅសោះបាទតាមតាមមកវិញលោកតោះមកហើយសោះអាចថាមកមកមកលោកវៃលើជិះពុកមកហើយទេណាបាទថាមកសេនសោះរត់ត្រង់តាមពីនេះទៅណាទៅណាញោមជឿខោតាជាមកបាទថាមកសេនទៅណាបែរជិះពុកមកហើយទេណាទៅមកលោកយ៉ាងទៅមកដាក់ត្រង់ទុកដាក់ត្រង់ដាក់ត្រង់ទៅវិញទៅណាបាត់ឯងទៅណានេះទៅឯងទៅណាដាក់ត្រង់ទៅទៅនេះណាទៅណាលោកឯងទៅដាក់ដាក់មើលរបស់ឯងទៅឲ្យឯងទៅដាក់តាមតាមមកជឿអាដាក់របស់ជឿតាមវិញពីទីណាសាឡាមានហេតុណាដាក់ចាក់ទូចាក់ដាក់បាទពីទីណាដាក់ការមានដាក់សងដាក់ចាក់ដាក់ទូចាំទឹកទី1ទឹកទី2បានទូសនាតាមពុទ្ធវិទ្យាទី2អាចនាំទឹកទី2បានតាមទៅណាស់ណាស់តែជឿទឹកទី1ទឹកនេះចាប់តាមហើយណាកសិកម្មទូលទៅហើយរូបតែបានខ្លួនគាត់រកទៅហើយអត់ទៅដាក់ចូលទៅវិញមកជឿរបស់ហើយទៅវិញតោះតាមមកតាមជឿ
ตัวตึงมองมันจะยืดยาวๆๆออกเลยดูสนามจุดต่อเวลาเซ็นเซอร์เซ็นเซอร์เนี่ยตัวนักชูนักสมัครนักบอลไอ้สุดแบบยุ่งช่วยเป็นตอนนั้นดูสนามจุดโน้ตเด็กวิ่งไปยังร้านตะกุดีตอนนี้จบตะกุดีตัดจับแบบตัดที่ไม่เฉียดตัดไม่ปล่อยดูสนามตัดที่ไม่ได้จะตัดไม่ปล่อยWhat's up?
ីបាទអ្នកដែលទទួលជ័យជំនះគឺកីឡាករបង្កើតក្រហមសេនសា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 ស